ទរតិរកម្មចិត្តីមិត្តិយក្នុងកម្មវិធីផ្សាយជាភិសាខ្មែរនៃស្ថានីយ៍វឌ្ឍសុត្រួតទោះខេត្តនេះពេលនេះយើងខ្ញុំសូមក្រាបអញ្ជើញបងប្អូនចិត្តរំជើបនិងប្រិមិត្តរួមតាមដាននៅកម្មវិធីមានដូចតទៅជាប្រធាននៃកម្មវិធីគឺប្អូនរមៀនគណៈកម្មការណាសេមិត្តភូមិខេត្តត្រៀមរៀបចំមុតច័ន្ទសន្និបាតពិគ្រោះយោបល់ពលក្លឿអំពីយកសំណាក់រក្សាដឹកជញ្ជូនសំណាក់ជំងឺ Covid-19 ជូនសម្រាប់ជួសុខាភិបាលថ្នាក់គុំ តែនិញបੰដាស្លារៀនបានព្រមព្រាប់គ្នាបង្រៀនតាមបណ្ដាញអនឡាញអីឡូវនេះសូមក្រាបអញ្ជើញបងប្អូនជនរំធៀបនិងប្រិមិត្តរួមតាមដាននៅកម្មវិធីមានដូចតទៅ រដ្ឋលេខាធិការនៃទីមេត្រីកាលបោះឆ្នោតជ្រើសតាំងតំណាងរដ្ឋសភានិតិការទី15នឹងតំណាងក្រុមប្រឹក្សាប្រជាជនគ្រប់ plong ដល់ថ្នាក់អន្តរជាតិឆ្នាំ2021-2026ក្រុមនឹងបានចាត់តាំងនៅថ្ងៃទឹកថ្ងៃទី23ខែឧសភាឆ្នាំ2021កាលបោះឆ្នោតស្ដែងឡើងបន្តពីសម្រាប់ជោគជ័យមហាសន្និបាតទូតទាំងប្រទេសលើកទី13របស់ប៉ាក់ប៉ាក់ទាំងមូលប្រតិជនទាំងមូលកងតពទាំងមូលកំពុងចាត់តាំងផ្សព្វផ្សាយអនុវត្តសេក្ដីសម្រាប់មហាសន្និបាតលើកទី13របស់ប៉ាក់ សេចក្តីសម្រេចចិត្តលើកទី11បក្កភីខេតគឺជាឱកាសដើម្បីបានតរកសាងនិងពង្រឹងនិងដើម្បីបំពេញល្អអរគុចនីតិរដ្ឋសង្គមនិយមរបស់ប្រជាជនអាស្រ័យប្រជាជននិងដើម្បីប្រជាជនថ្ងៃទី23ខែឧសភាឆ្នាំ2021គឺជាថ្ងៃប្រជាជនដើមមូលអញ្ជើញទៅបោះឆ្នោតជ្រើសតាំងតំណាងរតនៈភីតិកាទី15 នឹងដំណែងក្រុមប្រឹក្សាប្រជាជនគ្រប់លំដាប់ថ្នាក់អន្តរជាតិឆ្នាំ2021-2026គណៈកម្មការនាសេមិត្តភូមិវៀតណាមខេតទេនិញបានផ្សព្វផ្សាយបានជំនុំពោគណៈកម្មាធិការនាសេមិត្តភូមិគ្រប់លំដាប់ថ្នាក់អនុវត្តល្អភារកិច្ចក្នុងការចាត់តាំងពីក្រសយបលជ្រើសរើសឧទ្ទេសនាមពេទ្យជនឆោឆ្មោះជ្រើសតាំងដំណែងក្រុមប្រឹក្សាប្រជាជនគ្រប់លំដាប់ថ្នាក់ចូលរួមត្រួតពិនិត្យខ្លោមើលបាឆ្នោតពងរីកកម្លាំងរបស់ប្រជាជន ជារួមត្រួតពិនិត្យក្លាមើលការបោះឆ្នោតពង្រឹងកម្លាំងរបស់ប្រជាជនទាំងមូលក្នុងការបោះឆ្នោតរណសេមេតភូមិសហការចូលរួមជាមួយនឹងគណៈកម្មាធិការប្រជាជនក្រួមថ្នាក់បង្កើតបណ្ដាក្រុមទទួលបន្ទុកការងារពីក្រសួងយុបលនៅមូលដ្ឋានធានាសัต្យានុម័តសេចក្ដីធោះនិងប្រកັດប្រជាបច្ចុប្បន្ននេះគណៈរណសេមេតភូមិវៀតណាមខេតេនិញបានត្រៀមរៀបចំឲ្យការសន្និបាតពីក្រសួងយុបលលើកទី2 តាមកំណត់កម្មគឺរយៈការស្ដែងលែងសិនិបាតពិគ្រោះយោបល់លេខទី2រួចរាល់មុនថ្ងៃទី19ខែមីនាឆ្នាំ2021និងសិនិបាតពិគ្រោះយោបល់លេខទី3នៅរួចរាល់មុនថ្ងៃទី18ខែមេសាឆ្នាំ2021 ទូរទស្សន៍ជាតិចិត្តីមត្រែងកន្លងមកគណៈកម្មាធិការរបស់ឆ្នត់ក្រុងតៃនិញបានចាត់តាំងសម័យប្រជុំលើកទី2เสริมរៀបចំអយការរបស់ឆ្នត់ជ្រើសតាំងតំណាងក្រុមប្រឹក្សាប្រជាជនក្រុងអាណត្តិការឆ្នាំ2021-2026លោកហ្វាមព្រំច័ន្ទប្រធានគណៈកម្មាធិការប្រជាជនក្រុងប្រធានគណៈកម្មាធិការរបស់ឆ្នត់ក្រុងនិងបੰដាសមាជិកគណៈកម្មាធិការរបស់ឆ្នត់ធ្វើជាអធិបតីសម័យប្រជុំដល់ដំណាក់កាលនេះ ក <gkaha> ្រុងជាសាររង្វាន់សម្រាប់ការរៀបចំរចនាសម្ព័ន្ធសមាជិកភាពនឹងចំនួនប្រជាជនឈរឈ្មោះតំណាងក្រុមប្រឹក្សាប្រជាជនក្រុងនិងឃុំសង្កាត់កាត់តាំងសម្រាប់រួចរាល់ចន្ទនាបាតពិគ្រោះយោបល់លើកទី1ដើម្បីស្របយោបល់អំពីរចនាសម្ព័ន្ធសមាជិកភាពនឹងចំនួនប្រជាជនឈរឈ្មោះឆ្លងតាមនោះថ្នាក់ក្រុងគឺ32តំណាងថ្នាក់ឃុំគឺ230តំណាង ការងារនៃមហាផ្ទៃក្រមបានឆ្លងរបាយការណ៍អំពីសំណើបែងចែកអង្គភាពនិងចំនួនតំណែងបានបោះឆ្នោតនៅអង្គភាពនីមួយៗជ្រើសតាំងតំណែងក្រុមប្រឹក្សាប្រជាជនក្រមរបាយការណ៍អំពីការកែប្រែពង្រឹងសម័យជំនាន់អនុគណៈកម្មការការពារការងារបោះឆ្នោតតំណែងក្រុមប្រឹក្សាប្រជាជនក្រមអនុគណៈកម្មការសន្តិសុខស្នាប់ធ្នាប់និងសុខាភិបាលរបាយការណ៍ស្នើសុំយោបល់គណៈកម្មការបោះឆ្នោតក្រម បណ្ឌិតកំរូលិខិតបោះឆ្នោតតំណាងរដ្ឋាភិបាលនិងក្នុងតំណែងក្រុមប្រឹក្សាប្រជាជនគ្រប់លំដាប់ថ្នាក់អាណត្តិការ2021-2026ទូររាតិជនចទីមេត្រីដើម្បីเตรียมរៀបចំអោយការយកសํานักធ្វើទេសសាក់គូវី2ក្នុងប្រទេសទូលីយព្រឹកថ្ងៃទី22ខែខំភះមកចាស់មកដលត្រួតពិនិត្យជំនឿតៃនិញបានចាត់តាំងវឹកវើ អភិយ្យយកសํานักធ្វើទេសរក្សាធុកដឹកជញ្ជូនសํานักជំនឿកូវីដ19សម្រាប់ជួសុខាភិបាលថ្នាក់ឃុំនៅពេលវឹកវើບັນដាតំណាងបានស្ដាប់ការផ្សព្វផ្សាយបណ្ដាឯកសារណែនាំមានពាក់ព័ន្ធដល់กระทรวงសុខាភិបាលវិធីសាស្ត្រប្រមូលយករក្សាវិក្កយបសํานักดําเนินការដឹកជញ្ជូននិងទទួលសํานักជំនឿ យោងតាមនោះអំពីឡការសំណាក់ដែលសង្ស័យជំងឺកូវីដ19ត្រូវបានប្រមុបដុំដោយបុគ្គលិកសុខាភិបាលដែលបានតัวទัวវឹកវើណអំពីផ្នែកជីវសុវត្ថិភាពសំណាក់ដែលប្រមោយកត្រូវមានសំណាក់ភ្លើងដកបង្ហាមសំណាក់លរหัสមួយសំណាក់ទៀតដើម្បីទីនេសុវត្ថិភាពតំបានយកសំណាក់និងឧបករណ៍យកសំណាក់គឺត្រូវរងប់មេរោគតាមកំណត់ក្រៅពីផ្នែកត្រីស្ដីបੰដាបុគ្គលសុខាភិបាល បន្ថែមតែអនុវត្តជាស្ដែងអំពីការពេកនឹងដឧបករណ៍ការពេឲ្យបានត្រឹមត្រូវនិងអនុវត្តយកសំណាក់ការយកសំណាក់សាគូវី២ក្នុងប្រទេសទូលីត្រូវបានវាដែលថាជាវិធីសាស្ត្រចាំបាច់ជួយឲ្យការរកឃើញយ៉ាងឆាប់រហ័សបណ្ដាករណីឆ្លងជំងឺដែលគ្មានរោគសញ្ញារួមចំណែកបងការតុបស្កាត់រាតត្បាតរបស់ជំងឺក្នុងសហគមន៍និងលើកកម្ពស់ប្រសិទ្ធភាពការងារបងការតុបស្កាត់ជំងឺ រដ្ឋអចលនេខេតទីមេត្រីយើងតាមផែនការឆ្នាំសិក្សាឆ្នាំ2020 2021បន្តពីជប់សម្រាប់បណ្ឌិតជំនឆ្នាំតេនីងឈានចូលឆមេទី2ក៏ប៉ុន្តែដោយសភាពការប្រើប្រាស់របស់អសនជំនឺ Covid 19មិនទិយអប់រំបន្តបណ្ដាលនិងបន្តឲ្យសិស្សជប់រៀនដើម្បីជៀវវិញ្ញាជំនឺដើម្បីធានាផែនការឆ្នាំសិក្សាថ្ងៃទី22ខែខុម្ភៈឆ្នាំ2021បណ្ដាសិស្សរៀនក្នុងទូទាំងខេត្តព្រមព្រមគ្នា ຈັດតាំងរៀនតាមបណ្ដាញអនឡាញបន្តឲ្យឆមីទីទី2យោងតាមកាដឹកនាំរបស់វិស័យគឺថ្ងៃទី22ខែកុម្ភៈឆ្នាំ2021បណ្ដាអង្គភាពក្នុងភូមិសាសខេតចាប់ពីកម្រិតអនុវិទ្យាល័យដល់វិទ្យាល័យនឹងຈັດតាំងរៀនតាមបណ្ដាញអនឡាញឲ្យសិស្សសានិស្សិតបណ្ដាសាលារៀននឹងម្ចាស់ការបត់បែនតាមវិធីរំលឹកចំណេះវិជាឲ្យសិស្ស រូបភាពរៀននិងរៀនតាមប្រយោគប្រកលមេរៀនតាមបណ្ដាញអនឡាញគ្រូបង្រៀននិងរៀបចំចាត់ចែងកាលវិភាគថ្នាក់តាមពេលវេលាសមស្របនិងលក្ខណៈរបស់សិស្សចងក្រងខ្លឹមសារបង្រៀនដោយបំប្រួយងារយល់ជ្រើសរើសរបៀបចាត់តាំងបង្រៀនធានាប្រសិទ្ធភាពត្រួតពិនិត្យលទ្ធផលសិក្សារបស់សិស្ស theme ត្រឹមត្រូវនឹងពេលវេលាបង្រៀននឹងចំណេះដឹងនឹងជំនាញស្តង់ដារនៃវិជាបន្តាវិញ្ញាសាតាមកំណត់រួមជាមួយនឹងនោះបណ្ដាអង្គភាពសាលាចតាំងបង្រៀនតាមម្ដាយអនឡាញក៏ត្រូវបង្កើតមុំតបជួបជួយឲ្យសាលារៀននិងឪពុកម្ដាយសិស្សសហការល្អក្នុងការគ្រប់គ្រងសិស្សแนะនាំបងប្អូនៗក្នុងការសកម្មភាពសិក្សាកសានដល់មានប្រយោជន៍ក្នុងរយៈពេលជប់រៀនដោយអាចารย์ជំនឿ ចម្ពោះកម្រិតបឋមសិក្សាគ្រូបង្រៀនដែលទទួលបំពុគ្គលផ្ដាល់ជាប្រចាំទំនាក់ទំនងជាមួយនឹងឪពុកម្ដាយសិស្សតាមបណ្ដាសាឡូ Facebook និង Email ដើម្បីប្រកួតមេរៀនឲ្យសិស្សដោយលែកចម្ពោះអប់រំមតីបណ្ដាអង្គភាពសាលារៀនក្នុងភូមិសាសខេតបន្តបបផ្សាយដល់ឪពុកម្ដាយសិស្សអនុវត្តមកម្ដងសំណូមពរ៥ប្រការ គណៈចងក្រាងសាលាមត្តាអង្គភាពនិងដឹកនាំផ្ទាល់ដល់ការងារចាត់ចែងកងកម្លាំងជាប្រចាំអនាម័យរងប់មេរោគនៅសាលារៀននិងទីលានរៀនមួយឆ្នាំកន្លងគ្រប់ផ្លំដល់ဌាគសមាគមមតេតាយុវជនក្នុងមូលដ្ឋានស្រុកវ៉ាថាញ់បានចាត់តាំងសកម្មចូលរួមបੰដាចលនាប្រឡងប្រណាំងស្នេហាជាតិនៅមូលដ្ឋានដូចជាផ្លូវចំណាត់ប្រវែង15គីឡូម៉ែត្រ ត្រូវបានចុះឆាយដាំដុំជើហួងអៀងចំនួន150ដុំរួមវិភិកចិត្ត10លៀនដងបំពេកអំពូលភ្លើងបំភ្លឺផ្លូវចំណបត្តិក្រៅពីនោះស្មាគមនៅចរណាផ្ដាល់ជូន52ចំណែកអំណោយឲ្យគ្រូសាស្ត្រក្រីក្រនឹងគ្រូសាស្ត្រគោលនយោបាយដែលមានស្ថានភាពលំបាកមានដំឡៃ15កប5លៀនដងជួយឧបត្ថម្ភបង្ការទប់ស្កាត់អាសនជំងឺ Covid-19 បាន79លៀនដងជួយឧបត្ថម្ភបងប្អូនភូមិវិភាពកណ្ដាលសរុបទឹកប្រាក់គឺ12លៀនដង ជាមួយនឹងមូលនិធិសមាគមមួយឆ្នាំខាងឡងគ្រប់លំដាប់ថ្នាក់សមាគមបានຈັດតាំងសួរសុខទុក្ខនឹងជូនជាង550ចំណែកអំណោយឲ្យសមាជិកសមាគមនេះឱកាសបានជួឆ្នាំនឹងបានធុំធំសម្រាប់ដំណ្លាយជាង150លៀនដងតន្តឹមនឹងនោះចលនាកម្មភាសាសមាជិកសមាគមរួមវិភាកទុនបងវែងជុំមិនគិតប្រកាសចិត្តមួយក្បៀកពីរក៏ដងបានជួយឲ្យជាង500សមាជិកសមាគម តត្តួទុនដើមបីផលិតចំណីសัตว์ក្នុងកែលំអជីវភាពគ្រួសារទូររដ្ឋសិល្លកិនចិត្តីមិត្រីតាមមួយឆ្នាំក៏សាងនឹងបើកទូល័យគម្រូសាក់ក្បងវឹកវើនឹងបដបណ្ដាលវិជាជីវៈដល់បលកម្មជនបတ်វិស័យជំនាញកសិកម្មតេនិញបានសម្เร็จមុខងារសម្បត្តិការជរួមចំណែកផ្លាស់ប្តូរទស្សនវិជ្ជាកសិកម្មជំនបတ်នៅតេនិញ នៅឆ្នាំ2020មកចាស់មណ្ឌលពង្រាយកសិកម្មតេនិញបានចាត់តាំងផ្ទៃចំណេះដឹងថ្មីជាច្រើនក្នុងផលិតកសិកម្មនិងការដាំដុះចិញ្ចឹមសត្វបង្កកលក្ខណាជួនប្រជាកសិករបង្កើនប្រាក់ចំណូលតាមឡាញផលិតផលជាជាមានសហការតបជាប់ជាមួយនឹងការប្រើប្រាស់ផលិតផលដើម្បីប្រជាកសិករបានផលត្រូវរដូវស្ងប់ចិត្តទៅទัวបတ်ជួនឆ្នាំចុងក្រោយនៃកម្មវិធីនេះយើងខ្ញុំសូមគ្រប់អញ្ជើញបងប្អូនចិត្តរំជើបនិងប្រិមិត្ត រំតាមតាមដាននៅបတ်យោការវិស័យកសិកម្មមួយឆ្នាំត្រូវរដូវមានដុតតទៅឆ្នាំ2020មជ្ឈមណ្ឌលជំរិញកសិកម្មតេនិញបានផ្សព្វផ្សាយដំណើរការជាចិនគម្រោងអំពីការដំដောនិងចិញ្ចឹមសត្វក៏សាងចំនួន50តម្រងរូបភាពកសិកម្មក្នុងនោះមាន15តម្រងរូបភាពកសិកម្មតាមវិធីសាស្ត្របែបសេរីរៀងបណ្ដាតម្រងរូបភាពដំដောនិងចិញ្ចឹមសត្វសត្វតេបានរីចម្រើននិងអភិវឌ្ឍល្អអត់ តាមបੰដាតម្រងរូបភាពអង្គភាពបានប្រទេសវិទ្យាសាស្ត្របច្ចេកទេសជឿនលឿនអំពីកូនពូចជួយប្រជាកសិករលើកម្ពស់ប្រសិទ្ធភាពផលិតផលលើកម្ពស់គុណភាពកាត់បន្ថយដំឡៃដើមផលិតផលអនុវត្តកម្រោងការអភិវឌ្ឍកសិកម្មដំឡៃផែនវិស័យកសិកម្មខេត្តតេនីងគឺដើមមាននិងដើមទូរេតលះគឺជាប្រភេទដើមឈើមានដំឡៃដែលបានលើកទឹកចិត្តអភិវឌ្ឍប្រ მო ឌុំជាមួយនឹងប្រទេសដីធំបានចាត់តាំងឲ្យរ៉ាប់រងប្រជាកសិករ តស្នាសិក្សាតម្រងរូបភាពดำមាននៅបណ្ដាខេត្តជាមត់បើកជាច្រើនថ្នាក់វឹកវល់អំពីបច្ចេកទេសបងកាត់ពួចបណ្ដាប្រភេទពួចดำមានចាត់តាំងជាច្រើនសាឡាជាមួយនឹងបណ្ដាអង្គភាពបណ្ដាស្ថាប័នជំនាញចាត់តាំងសិក្ខាសាលាវឹកវល់ផលិតដាំទូររេនជាមួយនឹងវិធីសាស្ត្រចាក់ស្ដែងនេះគឺចំណែកដឹងថ្មីអំពីបច្ចេកទេសดำនឹងថែទាំការពារសត្វអិដ្ឋលើដាំទូររេន បានជាចរណាក់ដាំដំជើហូបផ្លែនៅតែនឹងគមត្រនឹងអនុវត្តដោយប្រសិទ្ធភាពនៅលើចំការរបស់ខ្លួនស្វែងខុសហបជាមួយមជ្ឈមណ្ឌលជំនាញកសិកម្មបាសាការជាមួយនឹងមជ្ឈមណ្ឌលជំនាញកសិកម្មខេត្តប៊ិនត្រេដោយជា Banana Salarian បណ្ដាអ្នកជំនាញការវិស័យជំនាញកសិកម្មដើម្បីចាត់តាំងបណ្ដាសិក្ខាសាលាវឹកវើបណ្ដាប្រធាននប័តអំពីដាំដំជើហូបផ្លែដោយជាសហការផលិតនំចេញទីផ្សារ ដើម្បីជឧបត្ថម្ភបច្ចេកទេសជួយបងប្អូនប្រជាកសិករចំពោះបੰដាប្រភេទដំណាំថ្មីតម្រងរូបភាពថ្មីដែលសម្រាប់ប្រសិទ្ធភាពកពុគឺមជ្ឈមណ្ឌលជំនាញកសិកម្មនឹងជួយបងប្អូនប្រជាកសិករចតតាំងទៅរៀនបັດពិសោធន៍នៅបੰដាខេត្តជាមិត្តដើម្បីកាត់បន្ថយស្ថានភាពជំងឺមូសសន្លាក់លើដំណាំដំឡូងមីមណ្ឌលជំនាញកសិកម្មតំណចោបានសហការជាមួយនឹងសាខាកថានដំដកនឹងចិញ្ចឹមសត្វ បានណាល័យកសិកម្មចាត់តាំងត្រួតពិនិត្យបងកោបង្កើតពូជដំឡូងមីដែលថនត្រមនិងជំងឺជំមានដំងគឺជ្រើសបានពូជមួយចំនួនដែលមានសក្តានុពលថនត្រមនិងជំងឺមួសន្លាក់និងពូជដំឡូងមីត្រមបានបណ្ដាប្រភេទជំងឺនេះតន្ទឹមនឹងនោះវិស័យជំនាញកសិកម្មនៅជួរប្រ থম បងវ៉ែដំណាំដំដកពេលដើមដំឡូងមីមិននៅប្រសិទ្ធភាពគឺបងវ៉ែទៅដាំប្រភេទដំណាំផ្សេងឬដំណាំឆ្លាស់ក្នុងចម្ការដំឡូងមី bàn đa bập hết đầm chớ xong sắp đối chia đầm cơ sang mơm. Tân Châu thì năm nay về cái tình hình là sản xuất cái Mùa là tháng sọc Tân Châu, Châu năm lợi... lợi... uh, lợi... lợi... nay lợi... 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 ông Pi sản xuất thiết phát lập đầm lồ mỹ ban đầm lây. Mặc dù mà phía các đông mùi hệ tá ôn trầm nốt vì hạ sắp đã học sắp đến đồng. Cả đá bị nuôi trong bố ca bằng quê đầm nắm đầm khu nó bằng ôn vật chi ca sĩ có bằng chỉ thích đầm khí đầm xăng. Trồng mít thái lá á là bà con nông đường... dân có tận dụng là trồng xen canh cái cây sáng dây mà mình kêu là cái cũ đầu đó. Vi sai chần châm sách Vi sai ch ํរិញកាសិកម្មយកចិត្តទុកដាក់ណែនាំប្រជាជនចិនចឹមអនុវត្តសុវត្ថិភាពជីវសាកាត់បន្ថយហានិភ័យអាសនជំងឹធានាអនាម័យបរិស្ថានក្នុងការចិញ្ចឹមបង្កើនបរិមាណផលសាច់ផ្សេងដើម្បីជំរុញការខ្វះខាតបរិមាណផលសាច់ដែលជំងឹរប្រេស៊ីលអាហ្វ្រិកនាបច្ចុប្បន្ន។ តាមទិមនឹងនោះកាលណត្រាដងស៊ីតេវិស័យចិញ្ចឹមរបស់ខេត្តដូចជាតម្រងរូបភាពចិញ្ចឹមគោបណ្ដាវិទ្យាសាស្ត្របច្ចេកទេសជឿនលឿនបានប្រតិវិទ្យាសាស្ត្រផ្អប់ចំណ័យឲ្យមានជាតិជូសម្រាប់ឲ្យគោប្រើប្រាស់ជាតិតំបែបាលាសាវិនិច្ឆ័យកាកសំណល់ក្នុងចិញ្ចឹមមានក្នុងឆ្នាំកន្លងមកចាំមណ្ឌលកសិកម្មបានចាត់តាំងដើម្បីផ្ទេបណ្ដាតម្រងរូបភាពថ្មីដើម្បីសម្បូរបែបវិទ្យាសាស្ត្រចិញ្ចឹមចលផលជ្រៀតជ្រៅប្រសិទ្ធភាពប្រព orp ទឹកយូទិង ទឹកប្រែកวาม có đông đâm bấy sớp đứng akasathit đối chỉ tầm rong ru phép chính tâm bông càng sao tiêu trầy tránh trầy tlat năng कंthay trong andong năng srah cao nhật trầy để về công khảo nghiệm room xahaka chimoy năng banda srok đâm bấy sạc la bong đâm 10 chnum nam nam đai min đâm lai tam ka ve đâm lai nei ka lut luo nei khnom rya ka kanlang đối chỉ đâm tơ ko meka đâm kroe tlong ruby putriya praphet thum kanlang 1 chnam យ oui, <stare> <and> ើងតាមដានគឺអត្រារីចចម្រិនល្អចំពោះវិស័យកលផលជ្រៀតយកអត្ថប្រយោជន៍ពីប្រព័ន្ធទឹកស្អាតគឺយើងក្លាហានបងវែងជាចំបងកងសៅទៀវត្រីក្រែងកបាជ្រុងជ្រៀតយកអត្ថប្រយោជន៍បណ្ដាប្រឡាយទឹករបស់ជុំទឹកយោទៀងផ្គត់ផ្គង់បន្តែមមួយឆ្នាំទៅរដូវជាច្រើនគ្រោះសាពីក្រុងដល់ជនបទតៃនិញមានភាពសម្បូរពីទៅរដូវ បណ្ដារដូវចិញ្ចឹមសត្វគឺជាច្រិនផលិតផលកសិកម្មបណ្ដាទទួលបានជាច្រិនចំណេះថ្មីបណ្ដារបារចិញ្ចឹមសត្វនឹងជាច្រិនផលិតផលកសិកម្មបណ្ដាទទួលបានជាច្រិនចំណេះដឹងថ្មីក្នុងការផលិតចិញ្ចឹមបងប្អូនប្រជាកសិករកាន់តែជាចេះនឹងធ្វើមានពីរបបប្រពៃណីពីការចិញ្ចឹមសត្វនិងដំណាំលើបទីដីរបស់ខ្លួនក្នុងបណ្ដារដូវបន្ត ទូរតសនជនជាទីមេត្រីកម្មវិធីផ្សាយជាភាសាខ្មែរនៅស្ថានីយ៍វជុសត្រទុខេតេនិញនេះពេលនេះសូមបចាប់តែប៉ុណ្ណេះសូមថ្លែងអំណរគុណទូរតសនជននិងប្រិមិត្តដែលបានយកចិត្តតាមដាននៅកម្មវិធីនេះសម្រាប់អ្នកខ្ញុំនិងអ្នករេព្រៀងនៅកម្មវិធីនេះសូមលម្អរកាយលះដောင်းមេត្រីនិងសូមសន្យាជួបវិញនៅក្នុងកម្មវិធីលើក្រោយទៀត